ចាសសូមគោរពនិងជម្រាបសួរពុកម៉ែបងប្អូននៅតែតានិយមតាមដានស្ដាប់ព័ត៌មាននិងចំណេះដឹងផ្សេងផ្សេងតាមរយៈបណ្ដាញសង្គម YouTube ជាទីមេត្រីខណៈនេះដែរនាងខ្ញុំមានព័ត៌មានថ្មីមួយទៀតហើយជម្រាបជូនពុកម៉ែបងប្អូនស្ដាប់កំសាន្តដែលមានចំណងជើងថាភ្ញាក់ផ្អើលខ្លាំងក្រោយឃើញរូបភាពបុរសម្នាក់សង្ស័យថាជារូបពិតគូស្នេហ៍ចំច័ន្ទរាជិនីអាស៊ីចាសចាសមុននឹងចូលដល់ខ្លឹមសារព័ត៌មានសូមពុកម៉ែបងប្អូនជួយ Subscribe រូបគណ្ដឹងឡាយនឹងសៀមម្នាក់មួយដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីជាច្រើនទៀតផងដែរចាចាសស្របពេលផ្ទុះការជជែកវែកញែកបែកខ្ទិះរឿងអាស្រូវលោកកបោកខ្លាំងខ្លាយទៅកាន់អធិជនរបស់អ្នកនាងចោមច័ន្ទនិងចោមខ្វាន់ស្រាប់តែថ្មីថ្មីនេះមានអ្នកប្រើប្រាស់បណ្ដាញសង្គម Facebook ជាច្រើនបានតទំលាយរូបភាពមួយចំនួនដែលត្រូវបានគេសង្ស័យថាជារូបភាពពិតរបស់គូស្នេហ៍អ្នកនាងចោមច័ន្ទបង្កការភ្ញាក់ផ្អើលយ៉ាងខ្លាំងចាកន្លងមកអ្នកគាំទ្រជាច្រើនបានលន់មាត់សរសើរគ្រប់គ្នាថាអ្នកនាងចោមច័ន្ទពិតជាមនុស្សស្រីដែលមានសំណាងទាំងខ្លាំងចាខ្លាំងព្រោះនាងជានារីម្នាក់មានសម្រស់ស្រស់ស្អាតមានទ្រព្យសម្បត្តិច្រើននិងថែមទាំងមានបុរសស្រស់សង្ហាខ្លាំងប៉ុន្តែស្រាប់តែថ្មីថ្មីនេះមហាជនមួយចំនួនហាក់មានអារម្មណ៍ភ្ញាក់ផ្អើលខ្លាំងបន្ទាប់ពីឃើញរូបប៉ុន្មានសัญลักษณ์ដែលត្រូវបានគេចែករំលែកបន្តគ្នាព្រមព្រៀតលើបណ្ដាញសង្គម Facebook ចា៎ចាក្នុងរូបភាពគេសង្ស័យថាជារូបនោះជារូបរបស់ Julian មិត្តប្រុសរបស់អ្នកនាងចំច័ន្ទប៉ុន្តែបុរសក្នុងរូបបែរជាមិនសូវមានសក់នឹងមានមុខមាត់រៀងចាស់បន្តិចទស្សនិកជនជាច្រើនបានលើកឡើងថារូបនេះជារូបរបស់ជូលៀនមកទល់ពេលនេះអ្នកនាងចំច័ន្ទនិងគូស្នេហ៍មិនទាន់បកស្រាយលើពាក្យចចាមអារាមដែលជាគូស្នេហ៍នាងជាបុរសក្នុងរូបថតទាំងនោះនៅឡើយទេចា៎ចា៎ខ្លឹមសារព័ត៌មាននេះខ្ញុំជម្រាបជូនសូមបញ្ចប់ត្រឹមនេះសូមអរគុណ